ទៅក្នុងខេត្តកណ្ដាលនិយាយពីរយៈពេល 2 ថ្ងៃទីគឺខាងនគរបាលលោកបានបង្ក្រាបមុខសញ្ញាឆៃឆាយគ្រឿងញៀនបាន 5 នាក់បាទហើយក្នុងនោះគឺនគរបាលស្រុកកោះធំនៅក្នុងខេត្តនៅក្នុងស្រុកកោះធំនោះគឺលោកបានបង្ក្រាបនិងចាប់ខ្លួនជនសង្ស័យប្រើប្រាស់និងជួញដូរគ្រឿងញៀនបានចំនួន 5 នាក់ជាបន្តបន្ទាប់ជាប់គ្នាក្នុងរយៈពេល 2 ថ្ងៃហើយក្នុងនោះគឺដកហូតបាន គ្រឿងញៀនប្រភេទម៉ាតកោចំនួន 2 កញ្ចប់ធំនិងទូរស័ព្ទម៉ាកនូគីចំនួន 2 គ្រឿងម៉ាក់អិនជិពលអាយអិនជិពលហើយនៅម៉ូតូម៉ាកសេ 100 ពណ៌ព្រីងទុំម៉ាកគ្រឿងទៀតបាទលូរហូតមកដល់ម៉ោង 1:30 នាទីបន្តសមត្ថកិច្ចក៏បានចុះឆៃឆេផ្ទះជនសង្ស័យឈ្មោះទួនសំអាយុ 22 ប្រមួនឆ្នាំនៅទីលំនៅក្នុងភូមិព្រែកសឹងឃុំសំពើពូនស្រុកកោះធំខេត្តកណ្ដាលនិងឈានទៅឃាត់ខ្លួនមនុស្សចំនួន 3 នាក់បន្ត
កោះធំដកហូតបានឆ្នាំយានចំនួន5កញ្ចប់ធំអូសុចច្រើនដែរប្រភេទម៉ាតកោទាំងអស់នឹងដាវសម្រាយមួយរួមនឹងកាបូបដាក់លុយមានប្រាក់ចំនួន20000រៀលនិង550000ដុងព្រមទាំងសម្ភារៈសម្រាប់វិកខ្ចប់និងជក់មួយចំនួនធំហើយបច្ចុប្បន្នគឺបន្ទាប់ពីមានការខាត់ខ្លួនពីសំណាក់សមត្ថកិច្ចជួនសង្ស័យនឹងវត្ថុតាងត្រូវបានបញ្ជូនទៅកាន់អធិការដ្ឋាននគរបាលស្រុកខាងលើដើម្បីសាកសួរនិងចាត់ការបន្តទៀតរោគមុខសញ្ញាអ្នកដែលចែកចាយនៅពីក្រោយ